ខេត្តតួឯកទាំង3នៅកម្ពុជានឹងមានផ្លូវលបឿនលឿនទាំងអស់ទី1គឺផ្លូវលបឿនលឿនភ្នំពេញទៅកាន់ខេត្តព្រះសីហនុដែលគម្រោងនេះបានបញ្ចប់រួចរាល់និងបានដាក់ឲ្យដំណើរការនឹងជាគម្រោងមួយដ៏ធំដែលមានអពរដ្ឋជាច្រើនបានស្គាល់ដូច្នេះនេះគឺជាផ្លូវលបឿនលឿនទី1នៅកម្ពុជាដែលបានសម្រេចជាស្ថាបនិកនិងទទួលបានជោគជ័យផងដែរទន្ទឹមនឹងផ្លូវលបឿនលឿនភ្ជាប់ទៅកាន់ខេត្តព្រះសីហនុយើងក៏មានផ្លូវលបឿនលឿនភ្ជាប់ទៅកាន់ខេត្តសំខាន់ចំនួន2ទៀតដែលផ្លូវលបឿនលឿនទី2នោះគឺភ្ជាប់ពីភ្នំពេញទៅកាន់ក្រុងបាវិតខេត្តស្វាយរៀងដោយគម្រោងមួយនេះគឺក្រុងនឹងបើកការដ្ឋានសាងសង់នៅខែមិថុនាឆ្នាំ2023នេះហើយដោយក្រុងនឹងបញ្ចប់នៅឆ្នាំ2027គម្រោងផ្លូវលបឿនលឿនទី2នៅកម្ពុជាភ្ជាប់ទៅកាន់ក្រុងបាវិតខេត្តស្វាយរៀងនេះគឺមានប្រវែងសរុប135គីឡូម៉ែត្រដោយចេញពីរាជធានីភ្នំពេញត្រង់ចំណុចផ្លូវក្រវ៉ាត់ក្រុងទី3ដោយកាត់ខេត្តកណ្ដាលខេត្តព្រៃវែងនិងខេត្តស្វាយរៀងហើយឆ្ពោះទៅកាន់ក្រុងបាវិតព្រំដែនកម្ពុជាវៀតណាមនិងផ្លូវលបឿនលឿនដែលជាគម្រោងទី3នោះគឺភ្ជាប់ពីភ្នំពេញទៅកាន់ខេត្តសៀមរាបដែលបានលេចឮដំណឹងថាមានក្រុមហ៊ុនចំនួន4ដែលកំពុងសិក្សាទៅលើគម្រោងមួយនេះហើយតាក់ទងជាមួយនឹងគម្រោងផ្លូវលបឿនលឿនភ្នំពេញសៀមរាបនេះឯកឧត្តមសុនចន្ទថុលក៏បានបញ្ជាក់ថាអាចនឹងឈានទៅដល់ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងក្របខ័ណ្ឌការងារនៅខែកញ្ញាឆ្នាំ2023នេះដែលនេះគឺជាសញ្ញាណមួយបង្ហាញថាគម្រោងផ្លូវលបឿនលឿនពីភ្នំពេញទៅកាន់ខេត្តសៀមរាបកំពុងដំណើរការទៅកាន់ជំហានបន្តបន្ទាប់ដើម្បីអាចនឹងបើកការដ្ឋានសាងសង់នៅពេលខាងមុខហើយឯកឧត្តមទេស្រុតមន្ត្រីសុនចន្ទថុលក៏បានជំរុញឲ្យក្រុមហ៊ុនដែលកំពុងសិក្សាពីគម្រោងនេះគឺឲ្យបានចាប់សពគ្រប់ដើម្បីអាចឈានទៅចុះកិច្ចព្រមព្រៀងឬអនុសារណៈណាមួយនៅឆ្នាំ2023នេះហើយនេះគឺជាគម្រោងផ្លូវលបឿនលឿនទាំង3ដែលមួយខ្សែគឺបានបញ្ចប់រួចរាល់ដែលភ្ជាប់ទៅកាន់ខេត្តព្រះសីហនុសង្ឃឹមថាគម្រោងផ្លូវលបឿនលឿនដែលភ្ជាប់ទៅកាន់ក្រុងបាវិតនឹងអាចដំណើរការបានល្អនិងបញ្ចប់នៅក្នុងឆ្នាំ2027និងគម្រោងផ្លូវលបឿនលឿនដែលពលរដ្ឋជាច្រើនទន្ទឹងរង់ចាំជាប់ទៅកាន់ខេត្តសៀមរាបដែលធ្វើឲ្យការធ្វើដំណើរកាន់តែលឿនរហ័សជាងមុននេះនឹងអាចដំណើរការបានល្អជំហានបន្តបន្ទាប់ទៅបានរលូនដើម្បីអាចបើកការដ្ឋាននៅពេលខាងមុខហើយក៏អាចក្លាយទៅជាគម្រោងមួយដែលសំខាន់សម្រាប់ខេត្តសៀមរាបផងដែរ